លើកឡើងម្ដងទៀតថាអាមេរិកកាំងពិតជាចង់អូសទាញកម្ពុជាឲ្យចូលខាង Indo-Pacific តើលោកហ៊ុនសែនអាចសម្រេចចិត្តយ៉ាងណាយើងចាំមើលបើនៅតាក់ទើកម្ពុជានឹងក្លាយទៅជាប្រទេសប្រទេសប្រទងតើក្នុងឋានៈជាប្រទេសប្រទេសប្រទងតើកម្ពុជាមានគ្រោះថ្នាក់ទេមានមានមានគ្រោះថ្នាក់ចុះកិច្ចរួចទេអត់ដឹងទេយុទ្ធអូ Indo China គឺជាភូមិសាស្ត្រ Indo China គឺជាភូមិសាស្ត្រដែលមាន3ប្រទេសពីដើមវាមាន5តំបន់វាមានតុងកឹងវាមានអាណាមតុងកឹងកូសាំងស៊ីនកម្ពុជាឡាវមាន5ដល់ក្រោយមកវាកើតទៅអាណាមតុងកឹងកូសាំងស៊ីនកើតជាវៀតណាមកម្ពុជាឡាវវាមាន3ប្រទេសឥណ្ឌូចិនគេហៅថាគេហៅថាជ្រោយឥណ្ឌូចិនភាសាខ្មែរនេះជ្រោយឥណ្ឌូចិនជ្រោយឥណ្ឌូចិនភាសាអង់គ្លេសគេហៅ Indo China Peninsula Peninsula ណា Indo China Peninsula ចំណែក Indo Pacific គឺជាសម្ព័ន្ធតបជាសម្ព័ន្ធយោធាឈ្មោះហៅថា Indo Pacific គឺជាសម្ព័ន្ធយោធាដែលប្រទេសនៃអាស៊ីប៉ាស៊ីហ្វិកបូកនឹងឥណ្ឌាទើបហៅថា Indo Pacific ហើយបើនិយាយពីភូមិសាស្ត្រវិញគឺមហាសមុទ្រប៉ាស៊ីហ្វិកបូកនឹងសមុទ្រឥណ្ឌាទើបហៅថា Indo Pacific OK ណាកូនណាណាយុទ្ធអអាគី O2 ចុះវៀតណាមព្រមទេអ៊ំវៀតណាមគេងាកទៅរកអាមេរិកាំងដូច្នេះបើកម្ពុជាងាកទៅរកអាមេរិកាំងវៀតណាមប្រហែលជាមិនថាអីទេណាហើយអឺខ្ញុំគិតថាលោកហ៊ុនសែនមិនគួរណាដើរយឺតជាងវៀតណាមទេទោះបីវៀតណាមជាចៅវាយមែនប៉ុន្តែគួរណាស់ត្រៀមខ្លួនឲ្យលឿនដែលត្រូវការជាងគេគឺមិនមែនទៅអោបជើងសំទៀនគេទេដែលសំខាន់ជាងគេគឺធ្វើម៉េចឲ្យក្មេងខ្មែរអាចទទួលការចេះដឹងប្រកបទៅដោយលក្ខណៈវិទ្យាសាស្ត្រខ្ពស់ដើម្បីទាញយកវិនិយោគិនមួយចំនួនឬក៏ដើម្បីធ្វើការនៅក្នុងអាស៊ាននេះគឺជាចំណុចដែលខ្ញុំចាប់អារម្មណ៍អឺ I am very conservative in reading. I don't read ebook so much. When I read ebook, it doesn't come to my head, so I read paper books. That's why I have so many printed books. My experience ការពិសោធន៍របស់តាការអានសៀវភៅគឺអានកត់អានកត់ take note កត់ឲ្យមើលអាហ្នឹងមានតែប៉ុណ្្នឹងឯងកូនសំបីតែតាធ្វើ show ក៏តាមដឹងមិនបានតាមកធ្វើ show នៅក្នុងបន្ទប់នេះពីព្រោះវាងាយវាងាយនឹងតាណាវាងាយនឹងតាទាញយកសៀវភៅណាតាធ្វើការធ្វើតាមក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 ធ្វើ show នៅបន្ទប់នេះវាស្រួលពីដើមតាទាញយកសៀវភៅ OK ហ្នឹងជាចំណុចមួយចំណុចមួយទៀតតាមានកុំព្យូទ័រ2ណាអាមួយនោះបិទដែរអានេះ on all the times OK អានេះ on all the times ដើម្បីអីតាទាញយក e files អឺឯកសារឬក៏ជាស្អីដែលជា soft copy ព្រោះតាអឺពេលតាកំពុងតែធ្វើកិច្ចការ show ហ្នឹងតាមាន cloud 1 terabyte cloud របស់តាវា25 terabyte គេហៅ local cloud. Local cloud គឺជាប្រអប់មួយដែល computer តាទាំងអស់តាមាន computer 5មាន laptop 5មាន laptop 5មាន iPad 3មានទូរស័ព្ទ1ទាំងអស់ហ្នឹងវា connecting to local cloud. Local cloud, local cloud ហ្នឹងគឺតាមានស្អីស្អីនៅក្នុងហ្នឹងតាទាញយកមកអញ្ចឹងនៅពេលតាធ្វើ show ទៅអីគឺតាតែងតែណាតែងតែពឹងពាក់ទៅលើ reference បើអត់មាន reference តាមិនអាចនិយាយបានអញ្ចឹងឯងតាតាសូម្បីតែតាពីដើមអត់មាន cloud ក៏តាពឹងទៅលើ reference ដែរតាជាមនុស្សម្នាក់ជឿទៅលើការប្រើប្រាស់ references. អញ្ចឹងការអានសៀវភៅគឺដូចគ្នាអង្គណាគឺអានកត់កត់ឲ្យមើល note មើល note ឲ្យគិតគិតឲ្យសួរខ្លួនឯងតើសៀវភៅហ្នឹងអាចនាំមកនៅព័ត៌មាននិងចំណេះដឹងប៉ុណ្ណាOK Jesse អាឈៀនសែវបើយើងមានតំណែងតំណងល្អជាមួយ USA តើ scammer ចិនអាចរលាយទាំងស្រុងឬទេអត់ទេការដែលយើងងាកមករកអាមេរិកមិនបានសេចក្តីថាយើងទៅទាស់គ្នាជាមួយចិនទេដាច់ខាតកម្ពុជាត្រូវតែបន្តមិត្តភាពនិងកិច្ចសហប្រតិបត្តិការមួយចិនគ្រាន់តែយើងរៀងងាកមកអាមេរិកបន្តិចហើយយើងត្រូវការយកចិត្តទុកដាក់នឹងធ្វើម៉េចឲ្យកូនខ្មែរមានការចេះដឹងទទួលវិនិយោគពីអាមេរិកអាមេរិកយកលុយមកអាមេរិកបើករោងចក្រអាមេរិកបើកកិច្ចការអីយើងធ្វើបានណាយើងនៅរាប់អានចិនយើងនៅតំណែងមួយចិនហើយរឿង scammer យើងដោះស្រាយមួយជំហានម្ដងមួយជំហានម្ដងដោយប្រុងប្រយ័ត្នជានិច្ចហើយពេលយើងដោះស្រាយនេះយើងធ្វើសហប្រតិបត្តិការជាមួយថៃធ្វើសហប្រតិបត្តិការជាមួយអាស៊ានបូកនឹងវៀតណាម OK កូនអានឹងអញ្ចឹងណាអា I am on the sky តើ UFO មានពិតឬទេមានពិតកូន U ប្រែមកថា unidentified របស់ដែលសម្គាល់អត់ទាន់បាន F មកពីពាក្យថា fly ប្រែថាហោះហើរ O មកពីពាក្យថា object របស់ដែលហោះហើរនៅក្នុងអាកាសគេមិនស្គាល់សញ្ញាបើគេមិនស្គាល់សញ្ញាគេហៅថា UFO អញ្ចឹងតើ UFO មានពិតទេចម្លើយថាពិតពិតជាមានចុះ UFO នឹងមានមនុស្សមកពីភពក្រៅវាបើកមកទេអត់ដឹងអត់ដឹងទេតើពិតឬទេដែល Area 51គេបានយកខ្មោច alien ទៅសិក្សានៅទីនោះរួមទាំងថាសហោះដែលគេបាញ់ធ្លាក់តើពិតទេតើវាមានការពិតទេវាមានការពិតខ្លះតែត្រង់ចំណុចថាមានមនុស្សមកពិភពក្រៅគឺមិនទាន់មានការពិតនៅឡើយទេ Area 51មានធ្វើការពិសោធន៍អឺរបស់ហោះច្រើនរួមទាំងថាសហោះផងដូច្នេះការដែលធ្លាក់ថាសហោះវាមិនមែនថាសហោះនឹងមកពីក្រៅទេគឺវាមកវាបង្កើតឡើងនៅអាមេរិកនេះឯងអញ្ចឹងសួរទៀតសួរថាតើមានឧបករណ៍ហោះរបស់ភពក្រៅមកដល់យើងទេអត់មានទេតើអវកាសវិទ្យាសាស្ត្រគេគិតថាមានសត្វមកពីភពក្រៅទេគេគិតតើខាងអវកាសវិទ្យាសាស្ត្រគេគិតថាភពក្រៅមានជីវិតទេគេគិតថាមានចុះគេធ្វើអីខ្លះយកចិត្តទុកដាក់អីខ្លះពីរបស់ដែលគេគិតថានៅភពក្រៅគឺគេអឺស្ដាប់គេតែងតែបញ្ជូនឧបករណ៍អវកាសហ្នឹងទៅឆ្ងាយទៅរកវាគេដាក់ទាំងកែវឆ្លុះ telescope គេដាក់ទាំងរ៉ាដាធំធំដើម្បីស្ដាប់សំឡេងអវកាសគេតែងតែអញ្ចឹងចុះគេមានឃើញអីដែលសម្គាល់ថាជាវិញ្ញាណជាជីវិតមានរូបរាងដូចមនុស្សណាអវកាសទេមនុស្សមកពិភពក្រៅទេអត់ទាន់រកឃើញទេគេរកឃើញថាមានភពខ្លះមានស្នាមទឹកអីអីគេរកឃើញតែគេមិនទាន់រកឃើញសត្វរស់ណាមួយនៅឡើយទេគេក៏តាមដានសំឡេងពិភពក្រៅមកក៏ឃើញប៉ុន្តែគេនៅសិក្សានៅឡើយ OK អញ្ចឹងនៅពេលដែលចៅសួរ UFO ឆ្លើយប៉ុណ្ណឹងណាចាណាឆ្លើយប៉ុណ្ណឹងខ្ញុំធ្វើតែអញ្ចឹងបងប្អូនចាំតាំងពីដើមមកតែបើអាហ្នឹងវាជារឿងខ្ញុំចេះធ្វើតាំងពីស្រុកខ្មែរមកហើយក៏ចេះច្រើនឡើងច្រើនឡើងនៅពេលខ្ញុំមកនៅអាមេរិកតែប៉ុណ្្នឹងទេអាម្សិលមិញខ្ញុំអង្គុយប្រហែលជា2ម៉ោង សបាយអើយសបាយ2ម៉ោងភ្លេចខ្លួនឡើងអស់កម្លាំងពីខួរក្បាលលីងបានបញ្ញាប់រកអីញ៉ាំបន្តិចដើរចូលដើរឡើងហើយក៏ខំប្រឹងដេកអស់2ម៉ោងជក់មែនតើភ្លេចបាយភ្លេចទឹកអស់មិនដឹងមិនឯងញៀនដូចយើងប្រើថ្នាំញៀនអញ្ចឹងញៀនខាងសិក្សាស្រាវជ្រាវហ្នឹងគឺញៀនហ្មងហើយមានអារម្មណ៍ត្រេកអរណាស់នៅពេលដែលរកឃើញរបស់ថ្មីមានអារម្មណ៍ត្រេកអរណាស់បាទតែភ្នែកហ្នឹងវាចេះតែមើលយូរពេកដល់អញ្ចឹងត្រូវដាក់ថ្នាំភ្នែកហើយចេះតែដុកទ័រប្រាប់តែខ្ញុំភ្លេចព្រិចខ្ញុំភ្លេចព្រិចភ្លេចព្រិចភ្នែកធ្វើឲ្យភ្នែកខ្ញុំហ្នឹងវាអន់ទៅអន់ទៅដោយសារភ្លេចព្រិចភ្លេចព្រិចភ្នែកអញ្ចឹងខ្ញុំដាក់អាទឹកអាហ្នឹងមិនមែនថ្នាំទេជាទឹកសម្រាប់គេហៅទឹកភ្នែក artificial tears ជួយឲ្យខ្ញុំមានទឹកភ្នែកណាអា fila អឺពេលលោកតារស់នៅប្រទេសដែលគេផលិតអ្វីទំនើបបានលោកតាមានអារម្មណ៍យ៉ាងណាចំណែកចៅរស់នៅប្រទេសមិនទាន់ផលិតបានអារម្មណ៍ផ្សេងអឺខ្ញុំរស់នៅសហរដ្ឋអាមេរិកយូរហើយបាទវាជិតទៅ50ឆ្នាំហើយ40ប្លាយឆ្នាំហើយអញ្ចឹងខ្ញុំអត់ដែលបានគិតផងអាការជឿនលឿនអស់ហ្នឹងវាคล้ายទៅជាជីវិតខ្ញុំប្រចាំថ្ងៃខ្ញុំអត់ដែលបានគិតអីទាំងអស់អឺនៅពេលថ្មីថ្មីនេះខ្ញុំគិតបានតែរបស់ដែលខ្ញុំគិតទេឧទាហរណ៍ខ្ញុំមើលវីដេអូមួយហើយខ្ញុំពេញចិត្តនឹងវីដេអូហ្នឹងណាស់វីដេអូហ្នឹងបាននាំមកនៅព័ត៌មានល្អខ្ញុំ share វីដេអូហ្នឹងខ្ញុំ copy link វាខ្ញុំយកមកដាក់នៅក្នុង app ខ្ញុំឲ្យវា transcribe ឲ្យវាសរសេរទៅជាអង់គ្លេសវីដេអូ YouTube ណាឲ្យវាសរសេរទៅជាអង់គ្លេសចេញដល់វាចេញហើយខ្ញុំ copy អា text ហ្នឹងមកដាក់ word processor ហើយខ្ញុំ save ទុកខ្ញុំអត់ទាន់មានពេលបើខ្ញុំមានពេលបានខ្ញុំទៅអានម្ដងទៀតហើយខ្ញុំ paragraph វាពេលពោះពេលដែលអា app នឹងវាស្រូបយកសំឡេងហើយវាវាបង្កើតទៅជាតួអក្សរវាអត់ជួនកាលវាដកវាអត់ដក clear អញ្ចឹងខ្ញុំយកចិត្តទុកដាក់រឿងហ្នឹងដើម្បីសិក្សាម្ដងទៀតអញ្ចឹងនៅពេលដែលខ្ញុំអានទី3ខ្ញុំយល់ច្រើនខ្ញុំគិតតែប៉ុណ្្នឹងឯងអឺអឺបន្តមកទៀតខ្ញុំមាននៅក្នុងទូរស័ព្ទខ្ញុំគឺជា app មួយដែលខ្ញុំនិយាយទៅវាទៅជាភាសាអង់គ្លេសនៅក្នុង note ព្រោះខ្ញុំខ្ជិលវាយហើយបន្តមកទៀតនៅពេលខ្ញុំអានសៀវភៅខ្ញុំអានលែងបានភ្នែកខ្ញុំវាធ្វើទុកខ្ញុំប្រើសៀវភៅសំឡេងណាហើយខ្ញុំ subscribe ទៅ The Wall Street Journal, The Bloomberg News, The South China Morning Post អីវាអានឲ្យខ្ញុំស្ដាប់ហើយដល់ពេលខ្ញុំចូលដេក computer មួយទៀតខ្ញុំទៅ YouTube ខ្ញុំចាក់ទឹកភ្លៀងតំណក់ទឹកភ្លៀងសឹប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 ហើយខ្ញុំដេកពីព្រោះស្ដាប់ទឹកភ្លៀងវាឆាប់ដេកលក់ប្រហែលថ្ងៃនេះខ្ញុំចូលដល់ខែបុណ្យខ្ញុំចាក់អា Christmas music to sleep សំឡេងទីងតង់ទីងតង់ជាសំឡេងបុណ្យ Christmas សម្រាប់ដេកអាហ្នឹងក្នុងមួយមួយវីដេអូហ្នឹង8ម៉ោងឬក៏5ម៉ោងអញ្ចឹងវាលេងទីងតង់ទីងតង់ទៅអា screen ខ្ញុំបិទទៅឬសូសំឡេងអញ្ចឹងទៅធ្វើខ្ញុំចាប់ដេកលក់ខ្ញុំមិនបាច់លេបថ្នាំដេកលក់អីទេដេកអញ្ចឹងទៅតែវាខ្ញុំមានបញ្ហារឿងនោមខ្ញុំនោមច្រើនហើយតានោមហើយខ្ញុំទៅផឹកទឹកមួយកែវបានដេកទៀតបើមិនចឹងទេអាកលៀនខ្ញុំទៅខូចព្រោះខ្ញុំប្រើថ្នាំច្រើនពេកដូច្នេះជាតិគីមីធ្វើទុកតែជីវិតរបស់ខ្ញុំខ្ញុំអត់ដឹងថាវាជឿនលឿនដល់ណាផងព្រោះខ្ញុំរស់នៅក្នុងប្រទេសនេះណាកូនណាឥឡូវនេះខ្ញុំគ្រាន់តែអាចប្រាប់បានថាអ្វីដែលខ្ញុំនឹកឃើញថាចង់ធ្វើបច្ចេកវិទ្យាវាមាននៅចាំខ្ញុំមានន័យថាអ្វីដែលខ្ញុំ think of, there is a technology available គ្រាន់តែ technology ហ្នឹងវាត្រូវការចំណាយលុយស្អីដែលខ្ញុំចង់ធ្វើវាមាន technology ប្រទេសខ្ញុំសប្តាហ៍វាមិនជឿនលឿនណាស់ណាទេប៉ុន្តែវាមានអញ្ចឹងណារីឯអារឿងអីណាចាយវាយអី QR code អីខ្ញុំមិនដឹងទេពីព្រោះខ្ញុំដាច់ខាតអត់ចាយមិនបានអត់ចាយ មានលុយណាចាយចិញ្ចឹមឆ្កែ5អញ្ចឹងខ្ញុំត្រូវយកចិត្តទុកដាក់នឹងឆ្កែខ្ញុំផ្ទះខ្ញុំនិងសុខភាពខ្ញុំខ្ញុំអត់ចាយឡានខ្ញុំចាក់សាំងម្ដងមួយខែបានទៅចាក់ទៀតមកខ្ញុំអត់បើកអត់បើកទី1ខ្ញុំបើកទៅអធិពលឆ្នាំខ្លាចវេចកោតវាមិនដែលវេទេប៉ុន្តែការពារពួកខ្ញុំអធិពលឆ្នាំវានៅក្នុងខ្លួនខ្ញុំច្រើនណាតែប៉ុណ្ណឹងភាពខុសគ្នាពីទំនើបឬមិនទំនើបហ្នឹងវាលែងដឹងហើយកូនលែងដឹង។